ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើបង្អែមសម្រងគ្រាប់ត្នោតបង្អែមនេះមានរសជាតិឆ្ងាញ់កាលណាដែលទឹកស្ករខ្ទិះដូងមានរសជាតិឆ្ងាញ់ដែរតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើបង្អែមសម្រងគ្រាប់ត្នោតចាននេះគឺជាគ្រាប់សម្រងដែលខ្ញុំមិនទាន់បានយកវាទៅដាក់ត្រាំទឹកចំណែកឯខាងនេះវិញគឺជាគ្រាប់សម្រងដែលខ្ញុំបានត្រាំទឹករយៈពេល30នាទីរួចមកហើយគ្រាប់សម្រងដែលខ្ញុំបានត្រាំទឹកហើយនេះគឺមានចំនួន30គ្រាប់ដូច្នេះនៅពេលដែលវាឡើងរីកហើយបែបនេះបងប្អូនត្រូវឆ្កឹះគ្រាប់និងយកសម្បកចេញឥឡូវនេះសាច់សម្រងគឺយកបានរួចរាល់ហើយជំហានបន្ទាប់គឺយើងនឹងត្រៀមគ្រាប់ត្នោតវិញម្ដងចំពោះគ្រាប់ត្នោតនេះដើម្បីងាយស្រួលក្នុងការបកសម្បកបងប្អូនគ្រាន់តែយកវាទៅដាក់នៅកន្លែងកកឲ្យវាឡើងកកសិននៅពេលដែលគ្រាប់ត្នោតបានកកហើយយើងគ្រាន់តែយកវាមកត្រាំនៅក្នុងទឹកធម្មតារយៈពេល10នាទីបន្ទាប់មកគឺយើងអាចបកសម្បករបស់វាបានយ៉ាងងាយស្រួលគ្រាប់ត្នោតដែលខ្ញុំប្រើនេះគឺមានទម្ងន់1ផោនឬក៏ស្មើនឹង4ខាំកន្លះបន្ទាប់ពីបកសម្បករួចរាល់ហើយយើងគ្រាន់តែយកវាមកកាត់ជាដុំតូចៗទៅតាមទំហំដែលបងប្អូនចូលចិត្តសាច់សម្រងហើយនិងគ្រាប់ត្នោតគឺត្រៀមបានរួចរាល់ហើយអញ្ចឹងគឺយើងអាចចាប់ផ្ដើមមកធ្វើទឹកស្ករខ្ទិះដូងបានជាដំបូងគឺយើងត្រូវចាក់ទឹកធម្មតាចំនួន2ខាប់ឬក៏កន្លះលីត្ររួចហើយត្រូវដាក់ដាំវាឲ្យពុះសិននៅពេលដែលទឹកពុះបងប្អូនត្រូវយកស្លឹកតើយចំនួន2សន្លឹកបង់ចូលទៅបន្ទាប់មកគឺត្រូវដាក់ស្ករសចំនួន10ស្លាបព្រាបាយឬក៏1ខាំកន្លះអំបិលកន្លះស្លាបព្រាកាហ្វេចាក់ចូលអស់ហើយគឺយើងត្រូវកូរស្ករនិងអំបិលឲ្យរលាយសព្វនៅក្នុងទឹកនោះស្ករនិងអំបិលបានរលាយអស់គឺយើងត្រូវចាក់ទឹកខ្ទិះដូងចំនួន2ខាប់ឬក៏កន្លះលីត្រចូលទៅកូរទឹកខ្ទិះដូងនៅក្នុងទឹកនោះឲ្យវាចូលគ្នាបន្តិចរួចហើយគឺយើងត្រូវដាក់សាច់ដូងដែលយើងបានកោសរួចនឹងចូលចំពោះបរិមាណសាច់ដូងបងប្អូនចង់ដាក់តិចឬច្រើនទៅតាមចំណូលចិត្តបន្ទាប់មកគឺយើងនឹងដាក់សាច់ត្នោតដែលយើងបានត្រៀមរួចនឹងចូលទៅដែរកូរច្របល់សាច់ត្នោតសាច់ដូងឲ្យចូលគ្នានៅក្នុងទឹកស្ករខ្ទិះដូងនោះបន្តិចរួចហើយគឺយើងត្រូវដាក់ដាំវារហូតដល់វាពុះឥឡូវនេះទឹកស្ករខ្ទិះដូងរបស់យើងគឺបានពុះហើយដូច្នេះបងប្អូនអាចបង់ផ្លែសម្រងនោះចូលទៅឬមួយក៏បងប្អូនអាចធ្វើបែបម្យ៉ាងទៀតដោយមិនចាំបាច់បង់ផ្លែសម្រងនេះចូលទៅទេបងប្អូនអាចដាក់សាច់សម្រងនៅពេលដែលបងប្អូនញ៉ាំតែម្ដងក៏បានឥឡូវនេះបង្អែមសម្រងគ្រាប់ត្នោតរបស់យើងគឺធ្វើបានរួចរាល់ហើយវិធីក្នុងការញ៉ាំបង្អែមនេះបងប្អូនគ្រាន់តែដួសសាច់សម្រងដាក់ចូលទៅក្នុងចានមួយរួចហើយគឺយើងនឹងដួសទឹកស្ករខ្ទិះដូងនោះមកស្រូបពីលើបង្អែមនេះនឹងមានរសជាតិកាន់តែឆ្ងាញ់កាលណាដែលយើងបានយកវាទៅលាយជាមួយនឹងទឹកកកឈូសឬក៏ដុំទឹកកកតូចៗចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏មានសំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar និងសូមឲ្យបងប្អូនជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា